នៅខាងមុខនេះគឺសិតតែជាផលិតផលប្លែកឆាក់ទាំងអស់មួយនេះគឺជាប្លែកឆាក់ Mac ដែលប្រើសម្រាប់ iPad ប្រើសម្រាប់ Tablet ក៏ដូចជាប្រើសម្រាប់ Nintendo មួយនេះគឺជាប្លែកឆាក់ Funko Lore 3 Pro ដែលប្រដាក់មួយនេះគឺមិនមែនជាប្រដាក់ជាផ្លូវការគ្រាន់ជាប្រដាក់ Corporate ជាមួយនឹងក្រុមហ៊ុនចិនប៉ុណ្ណោះរបស់ខាងប្លែកឆាក់ហើយសម្រាប់មួយនេះគឺជាផលិតផលដែលពេញនិយមជាងគេសម្រាប់ដាក់ទូរស័ព្ទដៃគឺប្លែកឆាក់ Funcooler ហើយមួយនេះគឺជាផលិតផលដែលពេញនិយមជាងគេសម្រាប់ដាក់ទូរស័ព្ទដៃគឺ BlackShark Fun Cooler 2 Pro ផលិតផលមួយនេះគឺគុណភាពខ្ពស់ហើយវាមានភាពពេញនិយមមែនទែនអញ្ចឹងខ្ញុំដកប្រដាប់ទាំង3ហ្នឹងចេញអ្នកដែលគាត់ចង់រកទិញនឹងហៅជាសម្រាប់ទូរស័ព្ទអីអាចធ្វើការ inbox ខ្ញុំបានហេគឺផលិតផលរបស់ពួកយើងធានាថាសតពីក្រុមហ៊ុនស្ទាត់នៅខាងមុខអ្នកទាំងអស់គ្នានេះទាំងមុខអ្នកទាំងអស់គ្នានេះគឺជាទូរស័ព្ទ model BlackShark 4 Pro ដែលនេះគឺជារបស់ដែលខ្ញុំចង់ប៉ងយូរមកហើយនៅទីបំផុតគឺមានអតិថិជនរបស់យើងគាត់ធ្វើការកម្មងខ្ញុំឲ្យជួយឲ្យដល់ពីក្រុមហ៊ុនមកផ្ទាល់អញ្ចឹងឥឡូវគឺបានមកដល់ដៃខ្ញុំហើយហើយយើងធ្វើការអានបុកជូនគាត់សិនយ៉ាព្រោះខ្ញុំសុំគាត់ឆែកមើលឲ្យដើម្បីសុំគាត់អនុញ្ញាតគាត់ធ្វើ review ជូនអ្នកនរឲ្យមើលអញ្ចឹងក៏ខ្ញុំឆ្លៀតមកធ្វើអានបុកឲ្យអ្នកនរឲ្យមើលហ្មងអញ្ចឹងមកខាប់ទៅយូរយើងធ្វើការអានបុកទាំងអស់គ្នាកូនក្បត់ខ្ញុំមានចាស់តិចអ្នកនរគ្នាពោប្រើយូរហើយយ៉ាយើងដល់ចាប់ដល់ពីណាទៅណាទីកាជាវិញនេះល្អជាងអូ my god អាយ៉ាអូលហៃប្រអប់គាត់គេបែរហើយលហៃបន្តិចណាស់អត់អីបោះបកថងស្អីហ្នឹងវ៉ាវណាមើលប្រអប់តាន់តាន់តាន់ណាស់ចាញ់ធ្វើការហូបវាចេញបន្តិចមកអាយ៉ាតាំងតិចវ៉ាវតិចមកនេះអូយ៉ាងនេះមានអារម្មណ៍អប់វាគឺលោកខូលមែនតើអឺនេះគឺជាសុភៅណែនាំខេសទូរស័ព្ទទៀតមែនសុភៅណែនាំខេសទូរស័ព្ទឲ្យខេសមួយនឹងអឺសុភៅអានេះអឺ Intelda Clay របស់គេយ៉ាគេអរគេហៅថាលិខិតអរគុណសម្រាប់ការជួយផលិតផលប្លែកឆាក់និងខេះរបស់គេអញ្ចឹងណាយេយើងមើលពីក្នុងប្រអប់វាណាអ្នកនរនេះ sticker ប្លែកឆាក់សម្រាប់ធ្វើការបិទ sticker នេះគឺស្រស់ស្អាតមែនទែនអាយ៉ាជាងដក sticker ចេញមកនេះរបស់ដែលយើងចង់បានគឺទូរស័ព្ទបាទផ្លែឆាក់ 4 Pro ខ្ញុំជឿនេះដល់មិនតិចទេដែលលងក្នុងសម្រាប់របស់វាហ្នឹងហូកាត់ទៅកាត់ទៅមានដល់ហ่าអែមអញ្ចឹងអ្នកនរនេះប្រហែលជាចង់ដឹងពី spec របស់វាផ្លែឆាក់ 4 Pro នេះគឺប្រើប្រាស់ដោយប្រទេស chip Qualcomm Snapdragon ដែលមាន storageUFS 3.1 ហើយវាមានឆ្នាំងសាកខាងក្រោយអញ្ចឹងឆ្នាំងសាកមួយនេះមិនឆ្នាំងសាកធម្មតាទេចាំមើលខ្ញុំ focus ឲ្យអ្នកមើលដូចថាវាចាំងពលឺពេកឆ្នាំងសាកមួយនេះគឺមិនឆ្នាំងសាកធម្មតាគឺឆ្នាំងសាក 120 W high power charge យេ 120 W អ្នកនេះអូខេ 120 W កប់សេរីមែនតើហើយសម្រាប់ថ្មរបស់វាគឺ4500មីលីអំពែមកទូរស័ព្ទនេះហើយ refresh rate របស់វាគឺរហូតដល់ទៅ144 refresh rate និង recording rate គឺ720 Hz យេ Wi-Fi 6ហើយសម្រាប់ spec មួយនេះគឺជា spec RAM 12GB និង storage 256 វ៉ាអូយកប់សេរីចឹងបាទសិស្សអាប់ទាំងអស់គ្នាបងនេះគឺតែជនយើងគាត់ឲ្យជួយអាប់ដេតឲ្យគាត់ហើយនឹងជួយរិះឆែកទូរស័ព្ទឲ្យគាត់ដែរអញ្ចឹងយើងបើកឆែកអាប់ឲ្យគាត់មកទៅហើយនេះគឺជាខេសរបស់វាតែមិនគាត់ដាក់ទុកឲ្យគាត់ដាក់ខ្លួនឯងវាឃើញលោកហាងក្រោយនេះភ្លឺហ៎ interested សម្រាប់ gamer គឺអែមទូរស័ព្ទមកនេះនេះគឺជាការប្រើប្រាស់ទៅលើ simស៊ីម1និងស៊ីម2ស៊ីម1និងស៊ីម2នេះគេ
sim một lần sim pí hồi dương ai cờ phải sim mang đo là pí sim đẹp model bỏ lại sạc đi cho nhưng mà sim bạ sẵn sim hạ sim khác nó tủ sạc nó nhưng sim lại nhận nó ngay chỉnh kia cứ à logo ở phía lưng nó logo hàng cái đó vậy vì tẹt tiền mình tên mỏ tết bởi dương bạ khai thức bạ là ô đây khai dương khai nó miên chỉ lọ logo đấy kìa sau dương áp để tủ sạc bằng sân này rồi đi ok chẳng cứ video qua những cái ban và chop nơi thẩm mỹ của những khoản phư ăn một sinh như này ngon nhé ở lấy dân hiệp trăm ở bật tủ sạp mới đi làm bay hiệp trăm chôn là thể chôn bao dương vĩnh rồi dân power up kìa ở đây dân đập up chôn là thể chôn bao nhiêu của dân dương mẹ bạc đang nóng ca tè ở thay mình bằng hai dân tè việc ở một dân đại chôn là thể chôn chắc nè đã có trong phương ca cầm bóng xâm đẹp là tập hợp lại chắc thì sẽ nhỏ ai cầm bóng tạm nhóm bán nhưng tình yêu cứ chụp là tập hợp để mau bị cầm bóng to là mà đồn anh với ô côn nè xâm đẹp ca tạm ăn video mà đi dân chúc nên video khởi đại diện bye.